ជារឿងដែលអបអខ្លាំងណាស់អស្ចារ្យមែនតேនកីឡាក៏ខ្មែរធឿនធិរាហក់ឡើងមកឆោលំដាប់លេខ1ពានរង្វាន់ប្រដាល់ពិភពលោក ជារឿងដ៏គួរឲ្យស្ញប់ស្ញែងសរសើរនិងស្ញាប់ស្ញែងជាទីបំផុតនៅសមត្ថភាពនិងប៉ិនប្រសប់របស់កីឡាករប្រដាល់កូនខ្មែរធុនធីរាដែលបច្ចុប្បន្នរបស់លោកហក់ឡើងឈរលំដាប់លេខ1ពានរង្វាន់ពិភពលោកកម្រិត Mayweather 72.575 kg តាមរយៈ website worldmythai organization ជាមួយដំណឹងដ៏អស្ចារ្យនេះគេក៏សង្កេតឃើញអ្នកប្រដាល់កូនខ្មែរធឿនធិរាដែលเติบតៃឈ្នះពៀនរំវាន់ស្ដាច់ថ្ៃថ្មីក្រោយផ្ដួលសៃយកបានបងហោះនៅសមិទ្ធផលខាងលើព្រមទាំងបានរៀបរាប់ដោយក្ដីរំភើបដែរថាពេលនេះគឺទទួលស្គាល់កូនខ្មែរយើងជាប់លំដាប់ថ្នាក់លេខ1ទុនទំនឹងនេះដែរលោកគ្រូសុនអេលីត ប្រធានក្លឹបប្រដាល់គុនខ្មែរនាយកដ្ឋានអង្គរៈបានចូលរួមអបអរសាទរទៅលើកីឡាករធឿនធីរាព្រមទាំងបានបញ្ជាក់បែបនេះថាពេលនេះគេទទួលបានស្គាល់ប្អូនហើយឈរលំដាប់លេខរៀងទី1ហើយប្អូនក៏ត្រូវទទួលបានស្គាល់ថាខ្លួនឯងជាកីឡាករមួយដែលតំណាងឲ្យកម្ពុជាដែរ សពប្អូនគួរបន្ថែមការវឹកហាត់ឲ្យបានច្រើនថែមទៀតហើយក៏កុំទទួលការប្រកួតញឹកញាប់ពេកគួរសុំតម្លៃខ្លួនប្អូនឲ្យបានលើស1000ចាំទទួលយកការប្រកួតប៉ុន្តែសម្រាប់កម្មវិធីគុណខ្មែរ All Star បងនឹងជូនតម្លៃខ្លួនប្អូនចាប់ពី1500ដុល្លារទៅ2000ដុល្លារដើម្បីលើកតម្លៃកីឡាករជា